នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទខ្ញុំបាទយ៉ងច័ន្ទរាសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ2កើតខែស្រាប់ឆ្នាំរកានុប្បសកពុទ្ធសករាជ 2567 បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រុមប្រឹក្សាធម្មនុញ្ញទទួលស្គាល់សំណើការប្រែច្បាប់គណៈបកនយោបាយថ្មីដោយឥតកែប្រែមន្ត្រីអង្គការសហប្រជាជាតិ២រូបត្រូវសមត្ថកិច្ចរារាំងមិនអោយចូលទៅតំបន់រងផលប៉ះពាល់ដោយសារទំនប់សេសានក្រំពី រួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទយ៉ងច័ន្ទរាសូមជូនព័ត៌មានពុស្ដាលោកនាយកជំទាវមិត្រីក្រមរក្សាធម្មនុញ្ញសម្រាប់ទទួលស្គាល់សំណើវិសោធនកម្មច្បាប់គណៈបកនយោបាយថ្មីដោយឥតកែប្រែចំណុចណាមួយឡើយបន្ទាប់ពីតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចស្នើកែប្រែជាលើកទី២តាមការចង់បានរបស់លោកហ៊ុនសែន សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃទី23កក្កដានេះទទួលស្គាល់សំណើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនិងបិទផ្លូវតវ៉ាហើយមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញបន្ទាប់ពីសមាជិករដ្ឋសភាពីខាងគណៈបកប្រជាជនកម្ពុជាអនុម័តសំណើការប្រែច្បាប់នេះកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2017កន្លងទៅ នឹងទទួលបានការឯកភាពទាំងស្រុងពីសមាជិកព្រឹទ្ធសភាបកនេះកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2017សំណើការប្រែច្បាប់ស្តីពីគណៈបកនយោបាយនេះនឹងត្រូវថ្វាយព្រះមហាក្សត្រឡាយព្រះហស្ថលេខាដើម្បីដាក់ឲ្យប្រើប្រាស់ជាផ្លូវការបន្ទាប់ពីមានការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញទោះបីជាយ៉ាងណាកាលពីថ្ងៃទី23កក្កដាព្រះមហាក្សត្រព្រះបាទបរមនាថនរោត្តមសីហមុនីនិងសម្តេចម៉ែនរោត្តមមុនីនាថសីហនុ ព្រះមហាក្សត្របានបរមនាថនរោត្តមសីហនុបានយាងទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរួចទៅហើយអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអេសានធ្លាប់បានបញ្ជាក់ថាបើទោះបីជាមិនមានវត្តមានរបស់អង្គព្រះមហាក្សត្រក៏ដោយក៏ច្បាប់នេះនឹងត្រូវចូលជាធរមាននៅរវាងប្រមាណថ្ងៃខាងមុខទៀតនេះដែរបន្ទាប់ពីប្រមុខរដ្ឋស្ដីទីគឺលោកសាយឈុំចុះហត្ថលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើ
Chang ban some right Nekonong on Prochum, the receiver Tangi Mapay Pram Kakadanita, Clun and Dor Rup look some and seen and look comes of car, dial top that the loose lack and not partner to Tang Prote, how that Jum Nuomok went down with Slough. Caprocachum hold a near rock and a passing crochet, straw pail crumpets at home and noon some right to tour squall some now without an account back and up and you buy to me, dog at Kai Prachum, not now will lie. But look more money rot at one time down the need tall, mean security cap tall, but to be so long money rot but okay, to be so look, the rabbit. But look money rot tataka, dog room needing fur lying on the pinna, but forgot die, but how tata crumb and chop when you pinna that but Capito, the Runiku, Kichapadam and the Watchapi, Pinita Harry, high crumb and chop the winner 20 Sam sub Kakanya, but to chip up them row, I mean, car and the Watnum Yapil, by Kai. ក្រោយពីច្បាប់នយោបាយជាតិធរមានក៏ដោយចុះបាទហើយថាតើការដាក់ចំនួនមកវិញដោយពាក្យស្លោកនោះពាក្យស្លោកនោះមានន័យយ៉ាងសេចក្តីយ៉ាងម៉េចខ្លះដែរបាទពាក្យស្លោកនោះគឺបានន័យថារួមគ្នាសង្គ្រោះជាតិយើងនេះគឺជាពាក្យស្លោកដែលត្រូវដាក់ចំនួនរូបកម្មសខានិងលោកអសម្ដងស៊ីនោះបាទហើយទន្ទឹមពេលហ្នឹងថាតើគណៈបកមានការសម្រេចទៅលើដូចជារឿងហេរ៉ាញ់វត្ថុរឿងអីដែលជួបការលំបាកនឹងយ៉ាងម៉េចខ្លះដែរគឺមិនមានទេបាទមិនម
ហើយមានការបញ្ជាក់ថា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 
ពីនៅឯខេត្តស្ទឹងត្រែងឯណោះវិញជនជាតិដើមភាគតិចប្រមាណ 7% អ្នកធ្វើពិធីសែនព្រេននៅរុស្សៀលថ្ងៃទី 25 កក្កដានៅឃុំក្បាលរមាសចាស់ស្រុកសេសានខេត្តស្ទឹងត្រែងបើទោះបីជាអាជ្ញាធរខេត្តបានដាក់កម្លាំងសម្បត្តិកិច្ចចម្រុះយាមកាមយ៉ាងតឹងតែងយ៉ាងណាក្តី
ការពីពេលព្រឹកសមាជិកខេត្តស្ទឹងត្រែងបានរៀបរៀងមន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សមិនអោយចូលទៅតំបន់រងផលប៉ះពាល់ដោយសារទំនប់សេសានក្រោមពីនៅឃុំស្រែកោនិងឃុំក្បាលរមាសឡើយដោយលើកហេតុផលថាដើម្បីការពារសុវត្ថិភាព ជាដើមភេទទឹកទាំងអមួយដប់មួយអមោដែលមកពីខេត្តចំនួន7ដូចជាខេត្តមណ្ឌលគិរីប្រាណគិរីខេត្តព្រះវិហារខេត្តកំពង់ធំពោធិ៍សាត់ក្រចេះជាដើមបាត់គាត់រៀងពីប្រាក់គ្នាធ្វើជាសែនព្រេងដល់ធំមួយមានក្បាលជ្រូកបួងសួងដល់ព្រះធរណីនិងរាណេតានឹងដើម្បីប្រឆាំងនឹងគម្រោងទំនប់វារីអគ្គិសនីសាងក្រំពីនិងដើម្បីធ្វើជាដើមបន្តចិត្តឲ្យរដ្ឋាភិបាលកុំឲ្យមកវារីរាំងការចូលរួមជួយគ្នាទៅវិញទៅមកបានហើយពិធីសែនព្រេងន
ហើយមានការអនុញ្ញាតឲ្យចូលទេក៏នឹងគឺថាមានសមត្ថកិច្ចរារាំងចុះនៅពេលនេះគាត់ធ្វើយ៉ាងម៉េចបានគាត់អាចចូលទៅដល់តំបន់ហ្នឹងហើយធ្វើពិធីសែនព្រេននៅហ្នឹងបានបាទ ជនជាតិដើមភាគតិចមួយចំនួនដែលគាត់បានចូលមកហ្នឹងគឺគាត់បានលើកឡើងថាគឺគាត់មានការពិបាកតាំងតែងដែរដោយមានការរារាំងពីកម្លាំងសមត្ថកិច្ចចម្រុះដែលខាត់ត្រឹមត្រៃនឹង 3-4កន្លែងដែរហើយគាត់បានអាចចូលបានគឺដោយសារគឺមានការជួយគ្រប់គ្រងពីជនជាតិដើមភាគតិចនៅមូលដ្ឋានបាទអញ្ចឹងមានន័យថាគាត់ហ្នឹងសហមិនដែរក្នុងការជួយគ្នាបើមិនហើយមានន័យថាគឺគាត់ ចាំទទួលជនជាតិដើមភាគតិចដែរដែលមកហ្នឹងគឺមានទាំងគោយន្តមានទាំងរថយន្តហើយសមត្ថកិច្ចបើសិនជាសមត្ថកិច្ចរៀបធ្វើការរៀបរៀងពួកគាត់អីចឹងគាត់នឹងជួយគ្នាក្នុងការតវ៉ាអីផ្សេងៗជាដើមហ្នឹងហើយមួយទៀតគឺគាត់ចូលហ្នឹងបានគឺមួយចំនួនគឺគាត់ចូលមុនថ្ងៃដែរចូលដោយការលួចលាក់ផងហើយពេលខ្លះគឺចូលដោយនៅមានការចាំទទួលពីជនជាតិដើមភាគតិចនៅអាក្លូវលេខ 78ហ្នឹងគឺក៏តំបន់តាពាំងខំហ្នឹងគឺធ្វើការលួចលាក់ដោយជិះម៉ូតូអីផងហ្នឹងហើយជនជាតិតិចតិចមួយចំនួនដែលគាត់អាចចូលបានតំបន់ហ្នឹងគឺគាត់ក៏មកលក្ខណៈប្រឡំជាមួយនឹងជនជាតិប្រជាពលរដ្ឋដែលរស់នៅតំបន់ហ្នឹងផ្ទាល់ទាំងនោះលោកបាទ បាទចុះគាត់មានយោបល់យ៉ាងម៉េចដែរជុំវិញការរដ្ឋបတ်របស់អាជ្ញាធរចំពោះសិទ្ធិរបស់ពួកគាត់នៅតំបន់ហ្នឹងបាទ ជនជាតិដើមភាគតិចទាំងអស់ក៏មានការព្រួយបារម្ភយ៉ាងខ្លាំងហើយគាត់ក៏បានលើកឡើងអំពីបញ្ហាប្រឈមលំបាករបស់ពួកគាត់ហើយគាត់បានត្រូវតែយ៉ាងច្រើនអំពីបញ្ហាប្រឈមដែលសមាជិកនៃរៀងពួកគាត់ហ្នឹងហើយលោកបានលើកឡើងបញ្ហាថាការពីថ្មីថ្មីហ្នឹងក៏មានការចាប់ផាត់ខ្លួនជនជាតិដើមភាគតិចជាង20នាក់ទៅក្នុងការនគរបាលខេត្តស្ទឹងត្រែងហើយសាកសួរព័ត៌មានឲ្យ លក្ខណៈឲ្យគាត់ហ្នឹងត្រឡប់ទៅវិញតែម្ដងមិនឲ្យគាត់មកឃុំក្បាលរមៀសដើម្បីជួយប្រជាពលរដ្ឋទេហើយប្រជាពលរដ្ឋដែលមកជួយជនជាតិដើមភាគតិចនៅឃុំក្បាលរមៀសនិងឃុំត្រែកដែលបដិសេធមិនទទួលសំណងហ្នឹងគឺនៅក្នុងទិសដៅពួកគាត់មានការអនាថាសូជនជាតិដើមភាគតិចដែលបដិសេធមិនទទួលសំណងដែលកំពុងតែរងគ្រោះដោយសារគម្រោងទំនប់ហ្នឹងហើយមួយទៀតជនជាតិដើមភាគតិចទាំងអស់ហ្នឹងគាត់បាន បានប្រាជ្ញាចិត្តរួមគ្នាមួយនៅក្នុងការគ្រប់គ្រងហើយជនជាតិដើមភាគតិចដែលរងផលប៉ះពាល់និងគ្រប់គ្រងគឺតាមរយៈគឺជួយកាត់រិស័យមិនដាច់ក្បូនជួយជាសម្ភារៈផ្សេងៗជាដើមហើយជាពិសេសហ្នឹងគឺគ្រប់គ្រងនៅក្នុងការតវ៉ាជាមួយនឹងរដ្ឋាភិបាលតែម្ដងលោកបាទ បាទខ្ញុំចង់ងាកមកមន្ត្រីអង្គការសហជីវជាតិពីររូបដែលចូលទៅតំបន់ដែលចង់ចូលទៅតំបន់ហ្នឹងហើយត្រូវបានរារាំងនៅទៅវិញថាតើលោកបានជួបជាមួយពួកគាត់សម្ភាសពួកគាត់ទេថាតើពួកគាត់យល់ឃើញយ៉ាងម៉េចដែរចំពោះសកម្មភាពរបស់អាជ្ញាធរនេះបាទបាទមន្ត្រីអង្គការសហជីវជាតិពីររូបដែលប្រឹកមិញត្រូវបានអាជ្ញាធរនេះរារាំងហ្នឹងគាត់បានលើកហេតុផលមួយចំនួនថាអាជ្ញាធរហ្នឹងគឺ គាត់បានបារម្ភពីសុខភាពគាត់មិនឲ្យគាត់ចូលទៅដោយសារតែប្រតិបត្តិការមិនធ្វើចឹងរហូតមកដល់ពេលហ្នឹងដល់មួយថ្ងៃហើយចឹងបារម្ភពីសុខភាពមន្ត្រីអង្គការសហជីវជាតិនឹងចឹងក៏អាជ្ញាធរក៏បានរារាំងពួកគាត់ពីររូបហ្នឹងមិនឲ្យចូលរួមទេហើយគាត់ក៏មានការសោកស្ដាយដែរនៅពេលដែលមិនបានចូលមើលពិនិត្យមើលសុខភាព
ปีประชีพรอดได้รองพอปะปอนั่งให้ตื้อได้ได้อัมตรายองค์การตัดชีวิตโจนั่นคือกวาดจังมือจังผมโอตอนมีนนั่งเคยเชียร์ระบายการตัดหน้าเลยนำไปอัมตรากรมเตอร์ผ่านมาหมัดให้คิดไปเสียให้กวาดประกอบการเลือกแรงนะท่าการเรียนนั่นคือสมัติเกิดนั่นคือ มีนการหาโดยเฉพาะต้นจัดก็คือปลาปลาเพียซ่าไอ้มันเชียร์กับรวมร้อยเจ้าลูกบาสก่อนนะเคยเลือกแค่พอลาบารองปีสวัสดิ์เพียบบกปุกกอดแต่มันรองบ้านบ้านให้เจ้าปุกกอดเนี่ยไปได้ตะบันสมาร์ทเกย์แคทเซิงไตรเรียงจังกอดจะเจนปีดมบอลนั่งตลอดมอริจินีพรมเป็นเว้ยยืมมวยกอดประต่อต่ำนาในแต่ชีเยี่ยมโจแต่กลายนาเซิงเทียบบ้านมันเลยไปแต่กอดเรียงจังมันใช้องค์การตัดชิดปีรุ่งคือกอดในทางกลางเลยกอดรองจังมือ เพลย์เซนเพลย์ได้เพลย์ในขณะทางกลางมันอาจจะคล่องบ้านในจุดนั้นจะเป็นคอมตกลงมองใครตอนไหนทีนึงให้กวาดจำมือผมโอปอร์เมียนเนียก่อนมันตอนตลอดตัวพนมเป็นเว้นที่โลกบ้านบัดจังเอาคนลูกมันสุดที่เดบันที่การบันทามชุมไปยังนี้หายยังหนึ่งลือสิกเดริการบอกลูกเชื่อบรรทออบรรทออบเตี้ยในดับบอลเซซานกลางปีนี้บัด ลุงในเนียงสตับจิติมิตรัยลุงในเนียงเตอร์บานสตับปอร์เมนประจำทั้งไงระบบวิชูอาซีเซรัยได้เรียบจอมชูนิกชมบัตยองจันดาราสมัยใจลุงในเนียงรุ่งจำสตับเวติกาในสตับวิชูอาซีเซรัยเนื้อเปลือบันเตจิตนี้ บัดในยุบทั้งไงโอเคนี้เนติเวติกาในสตับวิชูอาซีเซรัยมีนกัจจุเพียสาจมบนประเทศอบอด ปัญหาประชมนึ่งการบังการออกการงี้สำหรับจุนปิกาลงในเนียงอาจจะรวมดอกเชียวบอลหรือสูบีขมันเกติยุโรบอลในตียังเด็บตอลตามระยะตูรสับเลขโซนดับปีปรำใบโดยดับมวยปรำบุญโดยดับมวยเลขโซนดับมวยปรำมวยโดยดับมวยปรำปีโดยดับมวยนึ่งเลขโซนมาเผยใบปีโดยดับมวยปรำใบโดยบุญลงในเนียงก็อาจจะสมนัวหมู่การการบิทียืงแต่งมนหนึ่งขนมเปิลกับปงสายตามระยะอีเมล ASKOFA@OFA.org หรือตามบันไดสิงคมเฟซบุ๊ก ได้มีนาสายทาน www.facebook.com/rfa-cambodia ดำเนินคดีนี้ลูกในนิ้งก็อาจตัวสนาวิดีโอตามอินเทอร์เน็ตบานใดสมลูกในนิ้งโจทย์การกิจหาตมปัว www.rfa.org/khmer รู้จดในเลือกปิดหาบไซต์ตอนเวติกาเนสตับในขังสตัมในตมปัวนำไปตัวสนาวิดีโอไซต์ตอนในการบิทีเวติกาเนสตับวิชูอาซิเซรัยได้ไซต์จับไปเป็นนี้ประหดดอลมาวประมวยกันหลายยุบมาวในการพูเชีย บาทกัมพูชีนี้สำหรับสำรวจได้ลุกเลยมาลีเวติกาเนสดับวิชิวอาซีเซเร บาทเอ็กซ์ชิมบัตเลยมาลีส่งจิมริบซัวโลกเนสดับ อันหนึ่งทุสนาตุรุตุวัดอาศิสไรในปีนี้ขึ้นมาเชียร์เนี่ยสำหรับรู้ในขนมกัมพูชาวิทยาการในสตับวัดชูอาศิสไรยังมีเป็นพิเศษนิมุยอันปีปัญหาประชมหนึ่งการบังการออกก้าการนี้สำหรับจุนปีกาให้ในขนมเรตไรนี้ได้ยังมีเวียขมินเกติยุทธ์ในบ้านในเชียงโจรวมในขนมบรรทุกสายบ่อยยิ่ง คือมีนโลกเงินสายรถได้เชียร์นายกรัฐบาลองค์การจุนปิกาคำเชียร์จุนเรียบสุลบาจุนเรียบสุลบาเฮ้ยก็มีนโลกเงาะกึมเฮาในยกรัฐบาลในองค์การยุจุนปิกาคำเชียร์หนึ่งการอภิบดีจุนเรียบสุลบาสมจุนเรียบสุลบอกว่าเฮ้ยยื่นก็มีนเนสไรองค์วันนะเชียร์สถาปนิกสปกรรมวอดมรุมขมายทอมจิต ได้เชียร์วิสัยไอ้กิจจุนมุ้ยเด้อก็ปัญญาเตะตรงหนึ่งจุนปิกากับบานเชียงโจรมได้สมจุนเรียบสุดจุนเรียบสุดโอนมาเลยบ้านบ้านยื่นกับบานเชียร์ยิมเตะตรงตำนางทางกระทรวงสังคมกิจแต่จะหยุดจนหนึ่งยูเวนต์เตะสัมปทานได้ปัญญาการเชียร์นุ่งเชียร์การเชียร์ตอนหมดจน โลกมนาจริงเปลี่ยนบานเตะเตรียมตีเอาเมียนดักลิขัดไอจิมมอนบาดจังยังวัตมีนนำปีตำนางระบอกกระทรวงบาดคิมซุ่มจิมริทาตามระบายการสเตติบังหารระบอกกระทรวงท่า
ในประเทศกัมพูชายังนี่คือมีจำนวนประชาชนสำหรับประชาชนกัมพูชายังไอ้ยังเมื่อเจ็ดได้ยังเคยท้าจนปีกาแต่งนี้กวาดรุ่นในจุกกาลำบากเชิญ โดยซาแต่ปิการเพียบบอกกวดนึ่งหายจิตใจการประกอบระบบโรคตัวเตียนนำไปจินจันจิตวิทย์จนปิการแต่งแต่เลือกลางอัมพีทาการโรคจมโนลในนั้นกวดจอมมินการเงียดเวอร์มินไอโดมนุษย์ดัตเตจได้ปิปรุคืนกลองมอนคืนมินปัญหาประชมคละโดยปุกกวดเลงเลงยีนตาม จงเพลย์เองนั่งเตร่มีการห้ามคอดอีกครั้งหนึ่งไอ้กฎก็ประหารจิมันจ้องทุนจังได้ก็จ้องรอการเงียบอีกทุกเส้นได้กันแต่อดเมียนไอ้กฎโยธาสังกุมนั่งนั่งแต่มีการอ่างจุ่มปูปูกอดไอ้จิบเซ็คโครงการดอกการเงียบทุนนั่งเต็มดองคือเตียงสถาบันรถนั่งไอ้จุ่มนี่ตาม ยังสตาร์ปีระบายการปีสกาสลามสมัยให้ปวกกัดจังเอาสถาบันรัฐนั่งไอ้กิจจุนนั่งดาวกาสมาสมาคณีจุนปูจุนปิกาดูมนุษย์ธรรมดาได้จังในปีนี้ยังปีเพศศาสตร์คณีอังปีปัญหานี่ถ้าตาปวกกัดประชมหนึ่งปัญหาไว้คละได้จีจุนบองยังดังไอ้ทัชรานกันตายในปีนี้ยังจังดาวกา ประชมสำคัญมุ้ยได้กวดจ้องออยชีวิตระบบกวดนั้นมีการผลักโดคือตามระยะการเงียบทัวการเงียบจึงประหารจริงจะใจในชั้นเรื่องการเงียบหรือไอ้สิ่งที่ยังหนึ่งชอบติดตามจำเลยมวยมันจึงเชื่อมสุ่มจุดเด็ดสู้ตัวโลกเงินสารวัตรมุน ลอดไงนี่จุนปิกาได้ไปชมสำคัญนะปัญหาไอเดจีจำบองทงจิงปีบัดสมเอาคนลงมาลิให้ก็จุนปิกาสุดดอกไรยมันนักสดับห้องได้จิกาปัดยังโยงตามการสร้างชีวระบบองค์การจุนปิกากัมพูชีจมวยหนึ่งสกอลเชียงไฮมอนนะนูออสเตรเลียยังบานเราเคยปัญหาประชมสำคัญสำคัญระบบบองโอนจุนปิกาตีมวยจะตรงหนึ่งกระตาสังคมแต่มาดอง แต่สายยืงตัวใบยืงเนี่ยฉบับสไลด์พิเศษการเปลี่ยนอะไรกับโบสถ์จุนบิกาการสังคมนี่คือเจตนาโมยแต่สำคัญจริงๆแต่ยืงมือเคยท่าอากีเราคลองประเทศกัมพูชายืงมันเตะเจียงแปดสเปรย์เทเดอเมียนจุบเรียวเจียวเซ็กดูจุบมันยืงใบมีเงี้ยท่าจะกลับเปิดแต่ครุฑติกลายบอกวิสัยไอกระชนวิสัยร้อนอัตตอนเมียนจุบเรียวเลยส่งใบตาสีสไลด์ยืงนั้นเพราะฉะนั้นใบยืงเชิญจุนบิกาเชียร์เตี้ยมากกว่าอัดไอแรงมาได้ให้อากีรอดใบยืงมวยจุบนุ่นเต็ด เตอร์แต่จัดตัวไปตัดไปร้อยอัตตอนมีนจุบเรียวสลาเรียนก็ยังได้ให้อุปสรรคจะตัวกักกลางอย่างนี้ยังเคยการสร้างเชื้อบางฮายอย่างเช่นบ้านบองปนจุบมีการยังมีนจุบเนียนมีนจุบเนี่ยดังไปตัวกตาเรียงจีฉันมาวิครัวซาตาครัวซานี่ก็ยังเราเคยกตาสำคัญเมื่อได้แต่สาขอนเราจะมีอัตตอนมีนจุบเนียวแต่เลยการอบรมทานเราไปตะโกนก็เรียนชอบตึกคลายมันขมิ้นกลางเงี้ยเถอะเจียงเต้เพื่อฉันก็ทานจำไอ้บองก่อนจำไอ้บัดแพะหรือก็บองโอนจุยไทยสาบใบใบเปจ่าอย่างเต็มนี่
ខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ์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 ថាខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ
มันแม่นสิគាត់គាត់ discriminate គាត់มันគាត់มัน discriminate ទេគាត់បែរជាប្រើពាក្យអាណិតអញ្ចឹងមិនគាត់មិនរើសអើងទេប៉ុន្តែគាត់ជាអាណិតគាត់អាណិតបញ្ឈប់បងប្អូនជនពិការឲ្យឈប់ធ្វើការតែគាត់អាណិតអញ្ចឹងពាក្យថាអាណិតគឺជាការបំផ្លាញឱកាសរបស់បងប្អូនជនពិការដែលយើងទាមទារដកពាក្យអាណិតអសូរចេញយើងចង់មករៀនជនពិការចេះស្ទួយត្រីជាជាងដល់ត្រីបងប្អូនជនពិការអញ្ចឹងការស្រាវជ្រាវគឺឃើញថា
ឱកាសរបស់សង្គមនឹងបើកទឹកមែនទែនសម្រាប់បងប្អូនជនពិការដូចជាយើងឃើញថាទូបីមានកូតាថាមានបានបីពាន់អ្នកជាងដែលរដ្ឋាភិបាលបានជួលហើយពីរពាន់អ្នកជាងបានជួលដោយ private sector យើងប្រៀបធៀបមើលកន្លះលានអ្នកបូកហើយនឹងយកសមមាត្រដែលជនពិការទទួលបានការងារធ្វើវាហាក់ដូចជានៅទាបមែនទែនដែលតម្រូវឱ្យរដ្ឋាភិបាលក៏ដូចជាវិស័យឯកជនបង្កើនឱកាសដែលបានច្រើនទៀតប្រសិនបើយើងក៏មានឱកាសមានន័យថាក៏អាច ក្រេបយកនៅជំនាញនឹងចំណេះដឹងដោយអ្នកមន្តិការដែរតួយ៉ាងដូចជានៅក្នុងអង្គការជំនិការកម្ពុជាយើងបានជួលជំនិការខ្ទង់ 56អ្នកក្នុងហ្នឹងយើងក៏បានផ្ដល់ឱកាសដល់ក្រុមយុវជនខណ្ឌយុទ្ធនឹងដែរ8អ្នកថ្មីៗនេះយើងបានស្វាគមន៍គាត់8អ្នកហើយយើងក៏ថាពួកគាត់មានសក្តានុពលគ្រប់គ្រាន់ក្នុងការបង្រីកនៅសក្តានុពលឲ្យបានល្អតាមទៀតសំខាន់បងតិចសូមបញ្ជាក់ដែរ សម្រាប់បងសរុបទៅមុនទាំងក្រោយហ្នឹងគឺ28អ្នកហើយបាទបាទមាន26អ្នកក្នុងចំណោម ហើយថ្មីៗនេះគឺយើងឃើញមានជនពិការយើងម្នាក់នៅខេត្តបាត់ដំបងគាត់មានបញ្ញាបត្រហើយគាត់មានសញ្ញាបត្រឡើងបំបីសញ្ញាបត្រដែលយើងចុះនៅលើខេត្តបូរៀនថែមថ្មីៗនេះនៅពេលដែលរត់គាត់រត់គាត់រកការងារធ្វើគឺគាត់អាចរកបានទេដោយសារគាត់ពិបាកតំណែងតំណងបញ្ហាតំណែងនេះក៏ជាកត្តាមួយយើងមិនអាចបន្ទោស ទៅលើរដ្ឋាភិបាលឬមួយក៏បន្ទោសទៅលើវិស័យឯកជនបានទេប៉ុន្តែយើងនិយាយអំពីការអប់រំប្រព័ន្ធនៃការអប់រំតើតាយើងបានបញ្ចុះបានបញ្ចូលភាសាសញ្ញាឬក៏ការតំណែងតំណងនោះឲ្យបានល្អប្រសើរហើយណាប្រសិនបើបានល្អប្រសើរខ្ញុំគិតថាវាជារឿងមួយល្អសម្រាប់បងប្អូនជនពិការរបស់យើងបាទបាទកាលណីមិញហ្នឹងបើសិនជាគាត់មានបញ្ហាតំណែងតំណងមិនបានគាត់ទៅរៀនបានដល់សញ្ញាបត្រច្រើនជាការពិតបច្ចុប្បន្ននេះយើងមានជាប្រព័ន្ធកុំព្
ហើយនៅក្នុងប្រទេសកម្ពុជាបើយើងនៅទីក្រុងភ្នំពេញខេត្តកំពង់ចាមខេត្តសៀមរាប យើងបាត់ដំបងក៏យើងមានគ្រួសារថ្មីអង្គការគ្រួសារថ្មីហ្នឹងគេបានបើកវគ្គបណ្ដុះបណ្ដាលដល់បងប្អូនជនពិការគាត់ថ្លង់និងបងប្អូនជនពិការប្រទេសស្រង់ខាងបានដូចដាក់មិនពិការដែរប៉ុន្តែសំខាន់យើងរដ្ឋាភិបាលបច្ចុប្បន្នកំពុងតែបញ្ជ្រាបភាសាសញ្ញាហើយអក្សរប្រែលហ្នឹងចូលក្នុងប្រព័ន្ធនៃការអប់រំប្រសិនបើយើងមាន មានយើងកថាវិជ្ជាមួយដែលល្អសម្រាប់បងប្អូនជនពិការក្នុងប្រទេសកម្ពុជាឬមួយដែលគ្រួសារបងប្អូនជនពិការគួរជួបកថាមានកូនជនពិការគឺជាបន្ទុករបស់គ្រួសារឬរបស់សង្គមប៉ុន្តែសំខាន់យើងចង់លើកទឹកចិត្តឲ្យគ្រួសារហ្នឹងផ្ដល់ជាឱកាសបើឱកាសឲ្យស្មើគ្នារវាងកូនពិការនិងកូនមិនពិការដូច្នេះគាត់អាចចាប់យកចំណេះនិងជំនាញដូចអ្នកមិនពិការបានផងដែរបាទឥឡូវងាកមកអ្នកស្រីអ៊ុំវណ្ណាវិញ ចំពោះសំណួររបស់មានសារៈសំខាន់នេះបាទនិយាយពីក្រុមគ្រួសារអ្នកស្រីដែលថាមានជនពិការនឹងជួបបញ្ហាខ្លះអូខេអរគុណចំពោះសំណួររបស់មានសារៈសំខាន់នេះបាទនិយាយពីក្រុមគ្រួសារផ្ទាល់ខ្ញុំមានកូនដែលពិការខួរក្បាលកម្រិតធ្ងន់ធ្ងរតែអញ្ចឹងទៅបាទនិយាយពីការងារសម្រាប់គាត់គ្មានទេប៉ុន្តែវាមានតែបន្ទុកការងារដែលគាត់ដាក់មកលើខ្ញុំជាម្ដាយនឹងដែលត្រូវការថែទាំគាត់ឲ្យរហូតដល់ទៅបាត់បង់ការងារខ្លួនឯងទៅវិញ ចាខ្លួនឯងត្រូវបាត់បង់ការងារម្ដងជាពីរដងសម្បីតែនៅក្នុងអង្គការក្រៅរដ្ឋាភិបាលហើយជាស្ថាប័នសិទ្ធិមនុស្សទៀតហ្នឹងក៏គេបាត់គ្រប់ត្រាយើងដែរនៅពេលដែលយើងធ្វើការអត់បានល្អហើយស្ថានភាពដើម្បីបញ្ជូលគេឲ្យទទួលយកស្ថានភាពរបស់យើងនោះមិនជាការងាយស្រួលទេចាបើសិនជាជនពិការខ្លួនឯងប្រហែលជាគេស្រួលយល់ ប៉ុន្តែដោយសារគ្រាន់តែមានសមាជិកនៅក្នុងផ្ទះពិការហើយខ្លួនឯងជាអ្នកធ្វើការគឺក៏ពិបាកនឹងបញ្ចូលគេចា៎បាទអរគុណខ្ញុំនឹងជម្រាបសួរបញ្ជាក់អំពីអារម្មណ៍នឹងបន្តទៀតនៅពេលដែលអ្នកស្រីមានសិប្បកម្មអីហ្នឹងណាឥឡូវខ្ញុំសូមមកលោកកំហៅវិញថាតើលោកជាអង្គការយុវជនពិការហ្នឹងតើបាន
ក៏ឃើញបញ្ហាអ្វីខ្លះចំពោះជនពិការពិសេសដូចជាខាងយុវជនពិការបាទសូមអរគុណបងសម្រាប់សំណួរដ៏មានតម្លៃនេះខ្ញុំចំពោះខ្លួនខ្ញុំផ្ទាល់ក៏ដូចជាអង្គការខ្ញុំផ្ទាល់ដែលបានធ្វើការទៅលើយុវជនពិការណាបងខ្ញុំមកគ្រប់គ្រងទៅនឹងតន្ត្រីរបស់បងសៅរត់ គាត់បានលើកមិញបានចំពោះខ្លួនខ្ញុំផ្ទាល់បទពិសោធន៍ខ្លួនក្នុងនាមខ្លួនខ្ញុំជាជនពិការម្នាក់ឃើញថាកន្លងមកខ្ញុំសូមលើកពីចំណុចសំខាន់ខាងដែលធ្វើឲ្យជនពិការជួបបញ្ហាចម្បងជាងគេបំផុតទីមួយគឺតកតងទៅនឹងការអប់រំព្រោះការអប់រំនឹងហើយដោយសារតែពួកគាត់ខ្វះការអប់រំការអប់រំមានកម្រិតទើបបានឈានទៅដល់អ្វីដូចជាបងសៅរត់បានលើកមិញ ជាធម្មតាការយល់ឃើញរបស់ក្រុមខ្ញុំគឺថាមនុស្សម្នាក់នៅពេលដែលគាត់មានការអប់រំល្អរឿងការរើសអើងជាមួយនឹងជនពិការគឺជារឿងបន្ទាប់បន្សំគឺជារឿងបន្ទាប់បន្សំនេះខ្ញុំគិតថាគេនឹងមើលឃើញសមត្ថភាពជាជាងពិការភាពដូច្នេះហើយត្រង់នេះគឺទាមទារឲ្យយើងក្នុងនាមជាអង្គការ ដំណាងឬក៏អង្គការដែលកាន់គោលផ្ទាល់ជាពិសេសគឺស្ថាប័នពាក់ព័ន្ធគឺត្រូវយល់ឲ្យបានទីចម្រៅតកតងទៅនឹងប្រព័ន្ធអប់រំកម្រិតនៃការអប់រំទៅលើជនពិការហើយនឹងមួយទៀតកង្វះនៃការតបផ្សាយច្បាប់ស្តីពីកិច្ចការពារនៅលើកម្ពុជាជនពិការទោះបីជាយើងមានច្បាប់ហើយច្បាប់នឹងពីល្អគ្រប់ចំណុចទោះបីជាតកតងទៅនឹង accessibility សម្រាប់ជនពិការនៅបងសាររត់លើកមិញក៏នៅក្នុងចំណែកមួយនេះកង្វះព័ត៌មាននៃការតបផ្សាយច្បាប់នោះដែរ ដោយជាម្សិលមិញអញ្ចឹងគឺយើងបានធ្វើការផ្សព្វផ្សាយតកតងទៅនឹងបរិស្ថានការងារសម្រាប់ជនពិការហ្នឹងគឺជាចំណែកមួយក្នុងគោលបំណងដើម្បីធ្វើយ៉ាងណាដាក់បញ្ជ្រាបច្បាប់នេះឲ្យចូលដល់ស្ទាប់ការយល់ដឹងបន្ថែមទៅដល់ក្រុមហ៊ុនឯកជនធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់យល់នៅពីណាដែលគាត់យល់មានន័យថាអាកម្មកិរិយារបស់គាត់នឹងមានការផ្លាស់ប្ដូរហើយនឹងអាចឈានទៅដល់ការផ្ដល់ឱកាសឲ្យជនពិការជាជាង ជាជាងដែលគាត់មើលឃើញអំពីពីការដឹកជញ្ជូនរបស់គាត់បាទបាទការអប់រំល្អនេះគឺសំដៅទៅលើការអប់រំរបស់ជនពិការខ្លួនឯងឬក៏ជាការអប់រំសម្រាប់សាធារណជនសង្គមសមាជិកសង្គមបាទក្នុងន័យនេះគឺខ្ញុំសំដៅទៅលើការអប់រំខ្លួនឯងតែម្ដងជនពិការខ្លួនឯងជាចំណុចចាប់ផ្ដើមគឺមានន័យថា ជាធម្មតាគឺយើងអាចដូចជាបងសៅរ៉ដូចជាខ្ញុំខ្លួនខ្ញុំផ្ទាល់ជាអ្នកឆ្លងកាត់បទពិសោធន៍ហ្នឹងគឺថាយើងមើលឃើញបញ្ហាច្បាស់លាស់យើងអាចមកមើលថាកម្រិតបឋមសម្រាប់ជនពិការម្នាក់ឧទាហរណ៍ថាគាត់ជឿទេទៀតដឹងហើយថាប្រទេសកម្ពុជារបស់យើងបច្ចុប្បន្នគឺសាលាបឋមចាំងចានបំផុតគឺពីភូមិមានមួយ ហើយយើងមើលកតាផ្លូវមនុស្សទៅជាមានអំណោយផលប្រមាណទេអញ្ចឹងពេលដែលគាត់អ្វីអាទិត្យទៅរៀនតើយើងមានអារម្មណ៍យ៉ាងម៉េចតើគាត់អាចស៊ូបានទេកម្រិតបួនឆ្នាំរហូតដល់អនុវិទ្យាល័យដីរឹបប្រាំគីឡូជាមធ្យមតើគាត់វិលអាទិត្យទៅហើយតើគាត់ពឹងពាក់បងប្អូនគាត់មិត្តភក្តិគាត់ហើយគាត់ដឹកទៅរកថ្ងៃថាអាចបានទេនឹងជាបញ្ហាមួយមួយទៀតពេលដែលសម្រាប់កម្រិតដំណសិក្សាកម្រិតដំណសិក្សាយោងទៅលើស្ថានភាពជាក់ស្ដែងបច្
ตอมตะกุปันนั่นบ่าๆอะไรนี้ยังมีเนี่ยสัวมาปีខេត្តកំពង់ចាមនិងកំពង់ធំប៉ុន្តែសំណួរប្រហាក់ប្រហែលនេះសូមអញ្ជើញលោកវិសាលពីកំពង់ចាមបាទសូមបាទសូមជម្រាបសួរដល់អធិរាជយើងហើយនិងជម្រាបសួរដល់វិសាលបាទជម្រាបសួរបាទសូមជម្រាបសួរបាទលោកវិសាលបាទតើតោងទៅប្រធានបទថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍ដែរព្រោះថាខ្ញុំឃើញ ជនពិការដែលនៅក្នុងស្រុកខ្មែរយើងសពថ្ងៃវាមានច្រើនប្រភេទមួយពិការពីកំណើតនឹងក៏យើងគួរអាណិតសូប៉ុន្តែគាត់ខ្លះជនពិការគាត់មានគ្រួសារគាត់ចិញ្ចឹមបីបាច់ថែរក្សាអញ្ចឹងណាគាត់អត់អីទេជីវភាព
ហើយជុំជការមកប្រភេទទៀតគាត់ជាការដោយហៅថាធ្វើសង្គ្រាមអញ្ចឹងទៅគាត់បាត់បង់នៅសមត្ថភាពហើយដល់ពេលទៅជួនកាលគាត់អត់មានគ្រួសារខ្លះទៅក៏នៅថាគាត់ស្ដាប់ដោះទៅដួងវិទ្យាអញ្ចឹងទៅហើយជុំជការនឹងគាត់ដូចជាអត់មានហៅថាការយកចិត្តទុកដាក់ឯង បើសិនជាយកចិត្តទុកដាក់តើយើងមានអាហារគ្រប់ខណ្ឌគេយ៉ាងម៉េចនៅរក្សាឈ្មោះឲ្យបានហ្នឹងអត់បញ្ហាហ្នឹងគេអាចចាត់ចូលក្នុងសង្គមកិច្ចបានហើយដល់ជនពិការមួយទៀតវាពិការដែរដោយមានការគ្រោះថ្នាក់អីផ្សេងៗអញ្ចឹងហើយយើងមើលទៅថាជនពិការដែលយើងគួរអាហ្នឹងសូកគាត់ដែលអត់រកស៊ីប្រកបមុខរបរឲ្យបានគាត់ដូចថាយើងមានចិត្តអាណិតយើងអាចគាត់ដើរសុំទានផងអញ្ចឹង ក្រំតែថាវាប៉ះពាល់ដល់គេហៅថាសម្ដាប់ស្នំតិចជួយប៉ុន្តែយើងនៅតែអាណិតអសូរទៅដែរប៉ុន្តែដែលឡើយវាមានជនពិការមួយផ្នែកទៀតណែវាទៅជាអត់រើសពីការនេះប៉ុន្តែគេអាចធ្វើនយោបាយអញ្ចឹងទៅហើយគេអាចឃោសនាគេអាចចេះប្រើកលល្បិចអីអញ្ចឹងដើម្បីរៃរង្គាសលុយរៃរង្គាអីអញ្ចឹងទៅយកមកដើម្បីគេហៅថា ដោះស្រាយចំជីវភាពគេយ៉ាងម៉េចអានឹងគេមានខ្ញុំជួបហើយឃើញតែគេរិះគេអត់គេប្រើពាក្យខ្លះណាគេថាគេមិនដែលសុំបាយណាស៊ីប៉ុន្តែអត់ធ្វើអីកើតទេនៅតែលើអត់ស៊ីហីអញ្ចឹងដល់អញ្ចឹងទៅវាបានលុយរៃរង្គាសមកធ្វើបានលុយអីទៅអានឹងគឺបង្កើតជាក្រុមជាបច្ចុប្បន្នគេអញ្ចឹងអានឹងក៏មានដែរអញ្ចឹងរហូតដល់គេហ៊ានមើលទៅដល់អ្នកដែលមានដៃជើងអវយវៈពេញទៀតហ្នឹងអានឹងក៏មានដែរប្រភេទច្រើនហើយអញ្ចឹងចង់សួរទ
តបាត់បង់សមត្ថភាពយើងនិយាយចេះបាត់បង់សមត្ថភាពឲ្យគាត់ក្រខ្សត់គាត់អត់មានអ្វីជំរឿសដល់សុំទានគេឲ្យគាត់អត់មានរដ្ឋាភិបាលជួយដោះស្រាយទេតើខាងសង្គមស៊ីវិលឬអង្គការក្តីគួរតែយើងមានយន្តការយ៉ាងណាដើម្បីរំដោះនៅទុកខ្សោយកវេទនារបស់ជនពិការនៅក្នុងប្រទេសកម្ពុជាយើងណាឲ្យគាត់ទទួលមានការរស់នៅដែលសមរម្យមួយទៅមុននឹងគាត់ដាច់បង់នៅអាយុជីវិតនេះណាខ្ញុំចង់សួរប៉ុណ្្នឹងទៅលើវាគ្មិនយើងព្រោះថាវាសំខាន់បំផុតគឺបរិបទនយោបាយក្នុងសង្គមយើងវាប្រហែលរត់ហើយបើគេគិតតែរឿងបាក់ពួកនិយមរឿងអីចឹងណាពេលអ្នកដែលក្រីក្រណាស់តែលំបាកនៅតែលំបាកតែបើសិនជាជនពិការជាបាក់ពួករបស់គេគេអាចមានលទ្ធភាពអញ្ចឹងខុសគ្នានៅបែងតែឡើយបាទបាទអរគុណខាងខ្លួនណាធ្វើតើមានយន្តការយ៉ាងដូចនេះដើម្បីរំដោះសុខភាពនារបស់ជនពិការដែលស្រួលត្រង់ណាដែលគាត់ដើរសុំទានគេដែលគាត់ស្រុកណាស់ដោយពិការដោយធ្វើសង្គ្រាមដែលគេបញ្ជូនគាត់ដូចយ៉ាងតាមពីសម្បៃក5ដាច់ដៃដែលជើងឯកាមីននឹងអរគុណហ្នឹងអានឹងគេថាតើយើងមានយន្តការមិនដើម្បីរំដោះបាទអរគុណលោកវិសាលបាទបាទសូមអញ្ជើញលោកសៅរ័ត្នហើយយើងចូលដល់ហើយមិញយើងលើកពីបញ្ហាហើយប៉ុន្តែឥឡូវយើងចូលដល់ដំណោះស្រាយថាតើយើងមានវិធីដោះស្រាយយ៉ាងម៉េចកាត់សុំអរគុណផងណាលោកមលីហើយក៏អរគុណលោកវិសាលលោកប្រើពាក្យរំដោះយន្តការឲ្យផុតទុក្ខវេទនាពាក្យហ្នឹងដូចវាល្អម្យ៉ាងដែរប៉ុន្តែខ្ញុំសូមមិនប្រើពាក្យរំដោះហើយខ្ញុំសូមប្រើពាក្យថាតើយើងរកយន្តការក្នុងការជួយគាត់បែបម៉េចបាទជាងប្រសិនបើយើងមើលទស្សនវិជ្ជារួមនៅក្នុងប្រទេសកម្ពុជារបស់យើងវិញជារួមយើងឃើញយើងមានយន្តការច្បាប់ជាច្រើននៅរដ្ឋាភិបាលយើងបានធ្វើហើយក៏យើងមាន NGO មិនតិចជាង40 NGO ទាំងអង្គការជាតិនិងអន្តរជាតិដែលកំពុងធ្វើការជាមួយនឹងជនពិការរហូតដល់មានជំនួយច្រាស់ក្រែលស្ទើរតែដាច់ជំនួយវិញរហូតដល់បច្ចុប្បន្ននេះយើងឃើញមានអង្គការ40ជាងហ្នឹងបូកនឹងក្រសួងសង្គមកិច្ចហ្នឹងគេតែងតែប្រកាសជួយដល់បងប្អូនជនពិការដែលមិនមានជំនាញចំណេះដឹងឲ្យរៀនវិជ្ជាជីវៈអង្គការ Vocational Training ហ្នឹងរយៈពេល6ខែទៅ1ឆ្នាំអត់យកលុយទេហើយប្រសិនបើបងប្អូនជនពិការក្តីមិនពិការក្តីយើងរង់ចាំតែគេជួយខ្លាំងពេកចាំគេជួយចាំតែរំដោះខ្លាំងពេកហ្នឹងក៏វាជាការលំបាកមួយដែរខ្ញុំមិនចង់លើកទឹកចិត្តថាគេមានប្រភពទឹកឲ្យយើងយកទៅញ៉ាំហើយតែយើងអាចមកដួសទឹកញ៉ាំនឹងបានអត់ឬមួយក៏យើងចង់ដួសទឹកនឹងបញ្ចុកទៀតទីមួយអញ្ចឹងហើយបងខ្ញុំលើកទឹកចិត្តថារហូតដល់បច្ចុប្បន្ននេះក៏នៅដែរយន្តការនៅមានទៀតមានន័យថាយើងមានមជ្ឈមណ្ឌលមជ្ឈមណ្ឌលបដោះបដាវិជ្ជាជីវៈហ្នឹងអត់យកលុយនៅមន្ទីរព្រៀមហើយគេប្រកាសក្នុងខែហ្នឹងគេទៅប្រកាសរឹសបានក្រោមវិហារ60នាក់ហើយនឹងវាសែនដូចជាខណ្ឌសែនជ័យនេះក៏យើងគេប្រកាស
ជនការអត់យកលុយទេគឺគេផ្ដល់រៀនចប់ហើយគេផ្ដល់ឧបករណ៍ជំនាញនឹងឲ្យដល់បងប្អូនជនការបើយើងតាមទៀតអញ្ចឹងបើទស្សនៈខ្ញុំដែលខ្ញុំជាអ្នកធ្វើការលើវិស័យពិការភាពហើយបើយើងគិតថាបើបងប្អូនជនការយើងមួយចំនួនដែលគាត់សុស្ទីរកជំនាញនៅវិជ្ជាជីវៈគឺគាត់មានឱកាសច្រើនមែនទែនប្រៀបធៀបនឹងសម័យមុនសម័យដែលពួកយើងចេញពីប៉ែ 10 ខាងក្រុមយុវជននេះក៏នៅតែបន្តជួយរហូតដល់ជំនការមួយចំនួនបានឱកាសការងារហើយក៏បដិសេធមានន័យថាគាត់អ្នកខំរកនឹងរត់រយចងងល់ផងវងក្រុមហ៊ុនផងវងអង្គការគេផងផងបានទទួលជួយជំនការយើងអត់អាចបន្តទាំងស្រុងមកលើសង្គមលើរដ្ឋាភិបាលឬក៏លើបុគ្គលណាម្នាក់ឯងប៉ុន្តែយើងធម្មតាក្នុងដងមួយគ្រាមានតក់មានមានអីបើជាពលរដ្ឋ 5 ទៅ 6 នាក់ដែលជាជនពិការហ្នឹងអាចមានដល់20នាក់ហ្នឹងគឺគាត់មិនខ្វះខ្វាយនឹងដងគឺថាយើងខ្ញុំអត់សុំខ្ញុំសុំមិនប្រាប់ពីបន្តទេប៉ុន្តែខ្ញុំចង់លើកទឹកចិត្តឲ្យថាពិការភាពក្រីមិនពិការភាពក្រីប្រសិនបើយើងស្ទុះស្ទាគេផ្ដល់វគ្គ ត្រេនិងឲ្យឧបករណ៍តែខ្វះដើមទុនដែលយើងគិតថាជារឿងមួយដែលអង្គការជាតិនិងអង្គការអន្តរជាតិបូកនឹងក្រសួងសង្គមកិច្ចនិងរាជរដ្ឋាភិបាលយើងគួរតែគិតបន្ថែមឲ្យជំនាញហើយឧបករណ៍ហើយសមឲ្យមានដើមទុនជាកម្ចីខ្នាតតូចឬក៏កម្ចីការប្រាក់ទាបមកដើម្បីឲ្យគាត់អាចចាប់ផ្ដើមមុខរបរហើយមានជំនាញការជួយជោគជ័យបានច្រើនណាស់ហើយក៏មានជំនាញការដែលយើងធ្វើការស្រាវជ្រាវដែរ អង្គការជំនការកម្មជាសហការនិងសង្គមជាតិនេះយើងបានធ្វើការស្រាវជ្រាវចំណុចហ្នឹងហើយមានចម្លើយពីរទៅបីភាគរយនេះគេយល់ឃើញថាជំនការហ្នឹងចេញហើយគឺអត់ខ្វល់ហើយគឺយកស្រាជាមិត្តត្រីមុខហូបស្រាហូបអីហើយបង្កភាពអំពើហិង្សាក្នុងគ្រួសារដែលធ្វើឲ្យមានភាពញេញ៉ៃអាហ្នឹងក៏មានមួយដែរអញ្ចឹងយើងលើកទឹកចិត្តដែរថាហើយក៏មានយោធិនវិការយើងកាលពីមុនមានមែនដោយលោកវិសាលលើកឡើងថាលក់ លោកកាតលោកឈ្មោះរបស់យើងដែលជាតាហ៊ាននឹងឲ្យមេទៅមេខ្ចីលុយមេទៅមេកាត់យកបាត់ប៉ុន្តែក្រោយមកគេលោកបាត់នឹងហើយក៏មានអ្នកជាប់គុកច្រើនណាស់មន្ត្រីបរដ្ឋាភិបាលយើងដែលទិញឈ្មោះទីឯហ្នឹងក៏មានការដាក់ទោសទណ្ឌបានច្រើនដែរហើយចំណុចមួយទៀតប្រសិនបើមានករណីគេប្រើប្រាស់ជនពិការដើម្បីរកស៊ីច្បាប់ស្តីពីកិច្ចការពារនៅលើកំពូលសិទ្ធិជនពិការមួយនេះគេបានចែងច្បាស់ណាស់ប្រសិនបើជនណាម្នាក់ យកពីការអភិបឬក៏យកប្រើប្រាស់ជនពិការដើម្បីជាការធ្វើនយោបាយឬដើម្បីកេងប្រវ័ញ្ចផ្នែកណាមួយនៃនយោបាយគេអាចមិនសឹកដឹងរបស់បុគ្គលណាស់ដែរជាងយើងចង់រកឃើញដែរហើយករណីរឿងការប្រគំតន្ត្រីហ្នឹងលោកមានប្រសាសន៍ពិតជាត្រឹមត្រូវហើយយើងតែគ្មាននរណាម្នាក់ចង់សម្ដែងសិល្បៈទេប៉ុន្តែយើងគួរតែបែងចែកទឹកអភិបពីរថាទឹកអភិបកាពះ នឹងទឹកភាពខ្មាស់គេតែយើងគួរយកមួយណាហើយក៏ថ្មីថ្មីនេះក៏ប្រមុខរដ្ឋាភិបាលលោកបានផ្ដល់យថាវិការមិនតិចជាង5,000,000 ដុល្លារដើម្បីជិះទិញជាឧបករណ៍តន្ត្រីនឹងជូនដល់បងប្អូនជនពិការឲ្យធ្វើការងារនឹង5ក្រុមប៉ុន្តែយើងអត់បានធ្វើការស្រាវជ្រាវថាតើ5ក្រុមនឹងបានជោគជ័យកម្រិតណាទេដែលអង្គការជនពិការនៅតែបារម្ភអញ្ចឹងដោយសារយើងឃើញថា5ក្រុមហ្នឹងគឺមួយក្រុមវាខ្លាំងខ្ពស់ពេកចំនួនជនពិការច្រើនពេកមកហើយទៅ30ន
ມັນບານຈົກໃຈມັນບານຈົກໃຈມັນບານព្រោះយើងເຄີຍច្រើនដែរການຕອນມີການຽບຈໍາສັມພາລະສໍາລັບກົມ 5 ນັ້ນຄືយើងຕື ដើម្បីរកការងារធ្វើប៉ុន្តែអានឹងលោកលើកដែរថាវាជាបញ្ហាមួយដែលបណ្ដុះបណ្ដាលរួចហើយមិនមានដើមទុនមានសម្ភារៈមានអីប៉ុន្តែអត់ដើមទុនអត់ទៅរួចទៅដែរអត់ថែមនឹងលក់សម្ភារៈអញ្ចឹងទៅលក់ទៀតអញ្ចឹងពួកគាត់ទៅរំពឹងការងារនៅក្នុងគ្រឹះស្ថានវិញម្ដងគ្រឹះស្ថានស្ថាប័នរដ្ឋនិងឯកជន ไอ้ยังเคยระบายการสมัยทำเมียนประหารเชียร์มวยเพียรอยยังเป็นนักเตะเชียง
chừng mùi phía rồi chiếng thế để bàn tật tuôn ca nghe ở nâng này được nên là tích đài nếu không bị say ai cái chân được chỉ lục lực mảnh thăm được chỉ mình bị bọn nẹ tê và bị bọn nẹ tê hay dương cực mới chờ là liền nẹ chiếng là liền nẹ nếu bên này chung chăng lưu ông bị nẹ sợi ông bà nà đấy đã nơi sợi bàn lực là khá hai bì sở mánh thả bàn dọc chân bì ca khá tây châu thua ca nó không sắp cam phá lật mà sao mà rung để xâm rập bàm bòn sốc phía bây nâng màu bì nơi sợi thua lập tự là râm chư chạp bì ca bạch bóng ca nghe rưu gọi dô lòng bì tục lòng bà bò chân bì ca bàn dô chân bì ca tự thua ca nực nông y sạch ai chân nì chà trâm trời bà nì dây ông bì mù là hát cư vi miên ả râm chì ả râm rông kru hồ bọc luôn á hay chong chong sạ ả râm nâng lăng vinh chà nì dây ruom bà priếp tư nâng ô xa cam thông thống sắp cam vót nơi tối nè cứ dưng miên bọc lực tập tài năng xam sắp nẹ bần nọ hai ở lấy nó dưng từ tuôn chuẩn bị ca đau từ bồ môi rụp từ hai ở quạt thôi ca anh nó cứ chỉ chăn tẹt bật bật còn hay đau đau yêu phịp mà nói giật thòm để dưng thọp chụp á hay anh chẳng tới phân tán bà sân chìa phịp tên nâng chừng nôn chôn bì ca cả lạ liên dây vì nơi ta chìa rừng yên khám xâm rạc nhóm bàn tờ tù bàn sở xa ở môi bì xâm rạc cùng khám dốt nâng chà xôm thay em nọ côn kô bốc nà chung phô ca bà đọc bàn sở xa nâng có phân tán vì nơi ta chìa rừng yên khám có phân tán bà sân chìa dừng chai chìa phịa rồi vinh để ta chạm bà rót áo cô ta từ vì sai ai kì chôn kì chôn chùi tờ môi phịa rồi nâng kì ta dân จ้ะให้บ้านนี่ยายไปปัญหาประชมยังมีนในขนมจีนเราขโมยขโมยจนปีกาปมวยรูปได้กับปงตายบำราการนึงบ้านจีนนี่ยายไปช้ำแต่รังปังรังปังได้ท่าโจลเมาส์มันสังกัดบรรทุกแต่เลยกระมวลนั่นนะมาดอกบรรทุกนั่นเมียนปีรูปจึงเป็นแต่บุญรูปเทียนในขนมกับมรดกบรรทุกมาเลยกระมวลปัตย์ ปัญญาจ้าบาสันเจียนในใจตามบกกระลับเซ็งเซ็งแต่กอดอัดทอนอัดทรมีนอารมณ์ร้องครุ่นนั่นคือถ้ากอดปะบะปะบะนั่งสำรับสำรวจปะบะนั่งตะตัวกลางเงี้ยจมวยนั่งขโมยขโมยชวนปีกาทำไมในเปรตกอดมาทำไมทำไมอ่ะจ้าปัญญาสำรับขยมขยมโจธาตีมวยเธอบ่มเปะจัดจัดสะแต่กอดสันขยมกระทาเยื่อเมื่อเตยเยื่อไปเยื่อสนาซ้อมเยื่อไปเจาะจะบาเตยเตยสถาบันปะดอลกดโกงท่าเยื่อซ้อมเนี่ยปีกาได้ปีกาจึงเยื่ออัดโยเนี่ยปีกาปัญสเตปัญญาปีกาพลอยจั
ហើយអាចបង្ហាញទីតាំងភៀវនៅខេត្តកិច្ចអាចទៅរកទីតាំងលក់រំវត្តនៅខេត្តកិច្ចនៅទីតាមខេត្តណាអានឹងជាងគិតថាជាការងារដែលពួកគាត់អាចជួយបានប៉ុន្តែបញ្ហាគឺភៀវពីការផ្លូវកាយនិងផ្លូវចិត្តវា ជាប់ពាក់ព័ន្ធគ្នាយ៉ាងចិត្តស្និទ្ធជាមួយជាច្បាប់ធម្មជាតិដែលថាយើងមើលទៅពួកគាត់របៀបបាក់ទឹកចិត្តយូរមកហើយថាបាក់ទឹកចិត្តខូចសេចក្តីសង្ឃឹមសួរនាំសពគ្រប់ទៅគេថាសំបីតែនៅក្នុងក្រុមគ្រួសារក៏មានពេលខ្លះរើសអើងដែរចាឲ្យធ្លាប់ទៅធ្វើការឲ្យគេហ្នឹងធ្វើការវាអត់ល្អអញ្ចឹងគេស្ដីទៅទោសច្រើន ຈັ່ງປົກກະຕິກໍບັດຕຶກຈັດຄັງອັນຈັ່ງໃນເພດກວດໂຈມມາກັນກາຍພວກເຈິງໄທໄທຄືກວດຍັງເມື່ອເທື່ອກະຕິຈະຊ່ວຍການເລືອກຕຶກຈັດຈ້າຈ້າໃຫ້ມັນຖືຄັດຄໍາຊ່ວຍຢ່າງແມ່ນອອກກອດຄາຫາມຫຼັງຢ່າຂ້ອຍຖືຄັດຄໍາຍັງໃຫ້ຮ່ວມຈາວໄປກະລາຄາຍມາຄາຍຊຶ່ງແຕ່ກອດອອດອາດຖືອີ່ບານນີ້ຄືປົງຮຽນກອດຊ່ວຍກອດເລືອກຕຶກຈັດກອດໃຫ້ອອຍກອດ លំហែលេងហើយខំរៀនសូត្រនិយាយរួមគាត់នឹងអង្គុយស្ដាប់ចាស់ស្ដាប់តែបងបងមុនមុនដែលគេធ្លាប់ធ្វើការងារហ្នឹងឲ្យគាត់យល់សិនចាស់បំពាក់បំពន់ហើយជួយផ្ដល់ឱកាសជូនគាត់ទៅសិក្ខាសាលានេះនោះអីសិនឲ្យគាត់សប្បាយរីករាយស្វែងយល់ពីយើងសិនអញ្ចឹងគឺចំណាយពេលច្រើនមែនទែនហើយនិយាយរួមភាពក្លាហានរបស់គាត់វាការជឿ
បាទចុងការគាត់អាចនៅជាប់រំពីមុនមកណាបាទចារំបាក់ទឹកចិត្តខ្ញុំយើងមើលទៅធ្ងន់ធ្ងរចាបាទទោះបីយ៉ាងម៉េចក៏ដោយយើងឃើញនៅក្នុងច្បាប់អីដូចលោកសៅរ៉ាត់លើកឡើងស្ទើរមានការលើកស្ទួយមានការកំណត់អំពីការលើកស្ទួយសិទ្ធិរបស់ជនពិការមានអីមានរហូតដល់ដាក់ទោសទណ្ឌនៃសម្រាប់អ្នកដែលប្រព្រឹត្តអំពើរំលោភសិទ្ធិទៅលើជនពិការឯហ្នឹងប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយបើស្ដាប់ពីបញ្ហាការទទួលយកជនពិការធ្វើការហ្នឹង3000នាក់នៅតិចណាហើយយើងមើលទៅហើយជនពិការនៅតែទៀមទាថាឲ្យមានការផ្ដល់ការងារឲ្យស្មើភាពគ្នាណាបាទ ប៉ុន្តែខ្ញុំបានស្ដាប់ពីខាងលោកទាំងពីរហ្នឹងគឺថាសិតត្រូវការការអប់រំហ្មងអញ្ចឹងឃើញផ្ដោតសំខាន់ការអប់រំប៉ុន្តែលោកលើកឡើងបាញ់មិញអំពីថាបញ្ហាប្រឈមរបស់គាត់ដើម្បីឈានទៅរកការអប់រំរៀនសូត្រហ្នឹងវាលំបាករួចទៅហើយដូចជាជិះរទេះជាអីទៅរាប់គីឡូរាប់អីអញ្ចឹង តើលោកយល់យ៉ាងម៉េចដែរចំពោះការផ្ដល់លទ្ធភាពនៃការធ្វើដំណើរឧទាហរណ៍ទាំងនៅជនបទក្តីទាំងនៅក្រុងក្តីក្នុងនាមលោកជាអង្គការយុវជនពិការក៏មកខ្ញុំបានលើកតាំងពីសំណុំពរឲ្យមធ្យោបាយដឹកជញ្ជូនសាធារណៈដូចជារថយន្តក្រុងអីតុកតុកអីម៉ូតូកង់បីហ្នឹងដែលធ្វើយ៉ាងម៉េចឲ្យជនពិការអាច មានលទ្ធភាពឡើងចុះងាយស្រួលដូចជាចិនដាលជាដើមតើលោកបានធ្វើអន្តរាគមន៍យ៉ាងមិនខ្លះទេទៅបញ្ហាហ្នឹងបាទសូមអរគុណពួកខ្លួនខ្ញុំផ្ទាល់ក៏ដូចជាអង្គការខ្ញុំផ្ទាល់ដែលធ្វើការទៅលើវិស័យការពារនេះມັນខុសពីបងសៃរដ្ឋទេនិយាយរួមតាក់ទងទៅនឹងបញ្ហាប្រឈមសំខាន់ដែលខ្ញុំតែងតែលើកគ្រប់វេទិកាគ្រប់ การเชิญโจขนมการปฏิวิชุไอ้ก็เข้มใจในยุทธศาสตร์ได้เลยการอบยุบรวมนี้คือเจียคือเจียไว้มวยดอสำคัญคือเจียปัญหามวยดอสำคัญเหมือนแต่ได้ทั่วจนพิการนั้นผู้จะรบเพียบไปกรอนการเรื่องบ่าให้ในยีรวมจมมาส่งมาต่อปีประธานแต่นั่งวางสายรอดเหมือนจมจมมาไอ้เพียบมวยนั่งไว้ได้กดบานเลยท่า ចំពោះបញ្ហាជនពិការដែលកំពុងតែកើតមានស្របថ្ងៃនេះទោះបីជារដ្ឋាភិបាលបានកំពុងតែធ្វើការយ៉ាងសកម្មទៅលើវិស័យការពារក៏ដោយប៉ុន្តែការអភិវឌ្ឍទៅលើវិស័យការពារនេះមានកម្រិតគឺមិនមានកតាពីផ្សំកតាទីមួយគឺកតាជនពិការខ្លួនឯងផ្ទាល់តែម្ដងកតាខ្លួនឯងនេះគឺខ្ញុំសូមលើកឧទាហរណ៍មួយឲ្យខ្ញុំនិយាយគឺក្នុងរង្វង់សមត្ថកិច្ចរបស់យើងខ្ញុំជាសង្គមស៊ីវិល คือถ้าขยมครูนายตัวคือขยมดาเต้จูบเนี่ยพิการสมเกียรตินะขยมสมเลิกติดจ่อเชียร์ไรพ้องไอ้ขยมมาเนี่ยเป็นยุโรปกอดปราบกอดขยมเรียนกับโรมวยกับโรมคือยืนช่วยจะเลยจุนพิการครบประเภทพิการแผนพิการได้พิการกัวทลองพิการกายสามปฏิเสธก็อาจมีนักการจะโจรวมครองกับโรมหนึ่งได้ขยมเป็นยุโรปปราบกอดขยมจ้องช่วยกอดเอา ក៏មកគាត់សុំទៀនដើម្បីរស់ជាបន្តទៀតតែគាត់បានឯកភាពមកខ្ញុំគាត់ព្រមធ្វើតាមខ្ញុំជាការពិតនៅក្នុងរូបភាពនេះខ្ញុំបានឯកភាពជាមួយគាត់ហើយបានខ្ញុំយកគាត់មកដាក់ពេលដែលខ្ញុំដល់ថ្ងៃហើយខ្ញុំទៅរកគាត់ឃើញគាត់កិច្ចពីខ្ញុំហើយមួយទៀតដូចបងតាំងរត់លើកដងហើយអញ្ចឹងខ្ញុំខំទៅសុំការងារគេឲ្យគាត់ធ្វើ សុំបានបីអ្នកគេព្រមឲ្យវគេណាខ្ញុំវគេទៅសុំការងារគេឲ្យគាត់ធ្វើពេលដែលគេយល់ព្រមឲ្យធ្វើហើយថាទៅដល់កំណត់ថ្ងៃទៅធ្វើការគាត់បាត់ទូរស័ព្ទអស់លីហ្នឹងគឺជាបញ្ហាមួយហើយបើសម្រាប់ខ្ញុំតាក់ទងមកការអប់រំហ្នឹងគឺខ្ញុំមិនទុំនិយាយច្រើនទេខ្ញុំគាត់ចង់សំណូមពរថានៅក្នុង មាត្រានៃច្បាប់កិច្ចការពារនិងលើកសិទ្ធិជនពិការហ្នឹងគឺ
miền mà chúng tôi là o na chẳng bà sân bà a cái sông máu cho chẳng nói khác khác cho từ con ông phục quan ở rôm làm bây giờ đã bình chiết cá cho đang làm pi thì cá được kiếm cho là tôm hà chốn của từ đâu cá cắt một thoi cá được ăn bà con đã chụp bàn khơi nhà là bài ca bỏ lục nước bàn này ở สขาสลาผสบสายเอกชนนั้นได้จมวยนึงสถาบันรอดนึงเอกชนไหนนั่นนะบ่าแต่ลูกนึงมีแผนการผสบสายเกี่ยวกับปีศึกตัวบอชุนปิกานึงจะไปใช้เตะโตนังกาประเทศบัตรยืนในเยี่ยนเนี่ยท่าคือไม่ก็ต่อการเงียบชุนปิกาอ่อนบันสมาพิบนะ สมาพิบสมัยตัวเลือกสมัติเพียบโดยเจ้ามันไตรคางองค์การมันไตรคางตัวเนี้ยเกียร์เอซิลิดาเนาะบ่าก่อนบ้านเยอะท่าการเรือบกเรือบกปุกกอดจิตจิงดอกเกลือก็คือก่อนโยกจนปีกาปัญไตก่อนมันบ้านปีนัดตัวเลือกปีการเพียบตีก่อนปีนัดตัวเลือกสมัติเพียบบ้านไม่ใช่ในขนมนี้ยืนจำในเยี่ยมปีสมัติเพียบในจนปีกาบ่าสมองคนบองจะพูดจำหน่อยนี่ สถานพิเศษเชิงเฟอร์รอทนายเดอร์ซาเตียงยูลปีสถานพิเศษจะได้จากมุขชนพิการเจ้าแสดงกลุ่มโรงมอเยอร์นี่คือชั่วทางกลุ่มโรงเตรียมจำเนียนโดยจิตรัชจับดามเฟอร์กางีกลุ่มโรงนี้คือยังตัวบานจำนวนมาปีสถานตุนออสเตรเลียหายยังช่วยแต่เลยกระพุ่งแต่ช่วยแต่เลยตลอดจนพิการครบประเภทครบกลุ่มรัฐครบสถานพิเศษ พิจารณาสำนักจัดตำเนี่ยบ่าวยาตัวบานพอลไปจอยปีกรมโรงตามจากแผนการยุทธศาสตร์ใบจำเห็นเราสามัญฉะนั้นมูลให้ได้มาในช่วงนี้ท่าสามัญโดยสารยังศึกษาเติร์คเคยท่าการอบรมระบบจนปีการการเมื่อกี้คือพิจารณาเป็นเรื่องสำเร็จเนี่ยคลาสเนี่ยคลาสคือกดออดมันมาอบรมแต่มาดอง แต่การนั้นยังประกาศกรมโรงมาจำเริ่มการสัตหายุทธเกษียณมีบทสอบสอบอ้อยจังเนี่ยได้อัดบานเรียนอัดบานการอบรมมีบทสอบเนื้อจะอัดอากาศแต่ได้แต่การนั้นก็อัดบานการนั้นก็อัดตัวมานักการมีในท่าเพียบไกลกรอการเรื่องอันนั้นแต่บรรทออการเรียนมาเลยจนปีกาโรดมาโดยเฉพาะภาษาแต่ยังดังสกอลก็โดยจิตจูบมันปีปัญหาเรื่องคนในปัญหาจะมาล้อหนึ่งให้มันจะยังประกาศกรมโรงในหลัง กระโปรงนี่ก็ยังช่วยมีนปีกาแผนกนั่งสมาคมตลอดบางสายรอดได้บ้านตลอดละกาอินเทอร์นอย่าเป็นประมวยคายตลอดสถิติการแผนกกันปีกาครบประเภทวะยังจำนึงแผนการจุดสร้างใบจะมีนเราสร้างไหมนั่นคือทีมือก็ยังเป็นดอกชันเตะเป็นดอกชันเตะนั่นโดยเนี่ยครูบันเลยมันจังเตรียมเตี๋ยอ้อยกอดเป็นดอกชันเตะเป็นดอกชันเตะบอกก็คือจะตามสมัติเพียบบอกก็จะแสดงเป็นได้ยังเป็นดอกชันเตะยังเป็นดอกกาวเวอร์เอาลงเคลย์เวอร์หาท่า บ่มนันชีวิตพอสนอดีบล็อกมันนั่นว่าให้จำเหตุมาต่อมาเทียบจำเหตุตีปีนั่นคือยังประดอลประสาอยู่บอลการเงียบมวยเจาะเละเอากดจีรุดโดยสมัครจัดรุ่นไอ้มันประกันประคองการเงียบมวยได้กว่าสลันผมมาทำบัสนักกอดอัดแจ๊สซ้อคือกดอาจีรุดเนี่ยสำอาจีเนี่ยคลีนเนอร์ยังจังคือสังคมท่าคางอาซีสไลน์นั่งส้มคลีนเนอร์มวยอยู่ทางยมให้ ประตูมาเทศคือยังเป็นตะกอดเจริญบานฮะคือยังสไปน์โรกันไลน์ไอ้กอดอินเทอร์อยากเป็นมวยแข่งในกรมหุ่นไอ้กิจุนหรือองค์การสถาบันตัวแต่ไม่ดองฮะยังจำเห็นที่ใบคือยังฟื้นสคาสลาฟื้นสคาสลานี่คือยังฟื้นการสับสายปีจะต้องปะระทางการเงินสำหรับเป็นปีการนั่งให้นักฟื้นการสับสายปีจะบับนั่งฟื้นอย่างนั้นดับบัญชีเรียบร้อยจนได้ดังปีการเรียบร้อยจะโจดอลกรมหุ่นสถาบันไอ้กิจุน ให้นั่งกระทรวงเปียกปอนนั่งมีในทางยืนร่วมหน้าการเพียกระทรวงสมัยนั่งกระทรวงกรมเกษตรนั่งให้นั่งองค์การนายกูองค์การดำน้ำยืนร่วมคณีเฟอร์สคาสลานั่งคือยืนเจริญกรมหุ่นในกรมหุ่นจะมันได้เลยขัดมาคังบองมวยดำไปเจอรวมนั่งได้ไอ้ครองนี่ไอ้ครองกูบ่มน้องสับสายฉบับนั่งสับตายอักวิสัยการพิมพ์เอาตัวกดยุล ในเพื่อนนะผู้กดยุลคือมีในทางกวดต้องมีการปรับโดปรับกำหนดบกวดปีเตรียมเตรียมสมัติเพียบผู้หัวยังกวดอาจจะกิจการประดอลกาเมื่อจะไม่แต่เราชนกิจการตามสมัติเพียบได้กวดได้กวดเมียนคือมีในทางอาจจะเรียบจอมกันไล่การงี้เอาผู้กดอุปมาแต่บ่ผู้กวด
ມັນເຈົ້າອາສໍອີ່ຈັ່ງກໍອາດຖືຈະແນະສະອາດອີ່ຈັ່ງຕອບອີ່ບານຈັ່ງນະບ່ອງຕາມຖາມພິບຈະສະໄດຫນ້າບໍ່ຈົນບິກາດັ່ງນີ້ໃຫ້ຂ້ອຍສົ່ງສົມຍໍການນີ້ສັບສາຍພ້ອມໄດ້ຖ້າປະຊັນບາມີບ່ອງບ່ອນຈົນບິກາໄດ້ມັນຕົນມີການງານຖືອາດຈະຕ້ອງມາຂ້ອຍບານຕາມລະຍະ លោកសារ៉ាត់ដែលជួបប្រទេសទេនៅខាងស្ថាប័នរដ្ឋនឹងមានការរើសអើងជនពិការមានករណីនឹងគាត់លើកមកទេបាទខ្ញុំអរគុណតាមពិតទៅសួរសំណួរនឹងវាអត់តំចំបរិបត្តិការពីមុនយើងទទួលស្គាល់ថាមានការរើសអើងបែបស្ថាប័នដែលថាគេប្រកាសរើសបុគ្គលិកត្រូវតែមានការសន្តិភាពគ្រប់គ្រាន់បាទត្រូវប៉ុន្តែបច្ចុប្បន្ននេះគឺយើងរដ្ឋាភិបាលបានដកចេញអស់ហើយ ហើយថែមទាំងជំរុញឲ្យមានកូតាស៊ីស្តមកូតាស៊ីស្តមនឹងរត់គេជួលច្បងប្អូនជនពិការ200ដុល្លារបាន3000200ណាក់ជាងក្នុងវិស័យរត់យើងអញ្ចឹងយើងអាចចោទតការរើសអើងបានទេដូចបងលោកលីបានលើកឡើងមិញថាតាំងវិស័យឯកជនគេរើសបុគ្គលិកគេបដលើតើតើនឹងជំនាញចំណេះដឹងដែលវាជាសក្តិភាពមួយវាជាការពិតអីតែគ្រប់ស្ថាប័នទាំងអស់គេផ្ដោតទៅលើ សមាជិកសមត្ថភាពប៉ុន្តែនៅក្នុងការប្រកួតប្រជែងនៅក្នុងក្របខ័ណ្ឌរដ្ឋវិញមានន័យថាប្រសិនបើជនពិការចាញ់បន្ទុកគេ10បន្ទុកឬ5បន្ទុកគេលើកទឹកចិត្តឲ្យបងប្អូនជនពិការទៀតដូច្នេះខ្ញុំសូមថាផ្ដល់អតិភិបទៀតថែមឲ្យអតិភិបលើអតិភិបមានន័យថាគាត់រដ្ឋគេបានឲ្យអតិភិបចប់ពី 200ហ្នឹងហើយបូកនឹងបើថាចាញ់គេប្រាំបន្ទុកឬដកបន្ទុកអានេះតាមភាសារបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានលើកឡើងថាឲ្យចាញ់ប្រាំបន្ទុកដកបន្ទុកហ្នឹងក៏ឲ្យឱកាសដល់បងប្អូនជាមិត្តដែរក៏ប៉ុន្តែនៅតែមានការការយល់ឃើញដោយសារប្រហែលជាការផ្សព្វផ្សាយច្បាប់ស្តីពីកិច្ចការពារនៅលើកម្ពុជាក៏ដូចជាកូតាស៊ីស្តមរបស់រដ្ឋាភិបាលប្រកាន់សាធារណជនក៏ដូចជាប្រៃវិស័យទៅក៏ដូចជាប្រជារដ្ឋដូចជ
ខ្លៃមតុលពេលនេះចំនួនយុវជនជនពិការនឹងដែលបានរៀនសូត្រកំពុងពួកអីនោះកើនឡើងច្រើនហើយសូមមួយម៉ាត់ពីរបាទអីចំពោះចំនួននេះខ្ញុំសូមនិយាយតែនៅក្នុងរបងអង្គការខ្ញុំទេគឺមិនច្រើនទេបងតិចមិនបើប្រៀបធៀបពីដំបូងដែលធ្វើការដំបូងហើយមតុលពេលនេះបើសង្កេតមើលទៅមានស្ថិតិអីដែលកើនឡើងជាងមុនទេអ្នកដែលចេះដឹង ស្មារតភាពនិយាយរួមក្នុងចំណោមប៉ែតនាក់គឺមានប្រហែលជាប្រាំនាក់ទេបងដែលអាចរៀនដល់ប្រកាសកើនឬក៏នៅតដាលនៅតដាលបងនៅតដាលបាទអរគុណអឺអ្នកស្រីវណ្ណាតើអនាគតទៅបើសិនក្រុមហ៊ុនរីកធំអីអាចនឹងយកជំនួយការបន្តទៀតទេមើលទៅអីចាគឺលើកទឹកចិត្តចំណិចចំពោះសេចក្តីត្រូវការជាពិសេសផ្នែកសែលផ្នែកលក់អ៊ីនដអីហ្នឹងអ្នកដែលមិនអាចដើរបានក្តីក៏គាត់គឺនៅខាងចាគាត់អាចជួយ ពីយល់អីអញ្ចឹងបានបាទអរគុណបាទឥឡូវនេះដល់ពេលយើងត្រូវអស់ហើយយើងមកបញ្ចប់ការពិភាក្សារបស់យើងត្រឹមប៉ុណ្ណេះហើយសូមអរគុណលោកអ្នកស្ដាប់និងទស្សនាអាស៊ីសេរីនៅក្នុងការផ្សាយនៃកិច្ចពិភាក្សានេះសូមទូផងដែរដោយបានដោយមិនបានទទួលទូរស័ព្ទលោកអ្នកហៅមកហើយដោយសារតែយើងមានពេលវេលាតិចចុងក្រោយនេះបាទ សូមអរគុណសូមជម្រាបលាបាទ